ណាបងនឹងឲ្យថាបានញ៉ាំម្ដងម្ដងនឹងនិយាយវាតែឆ្ងាញ់ណាបងអើយហើយក្លៀនតែម្ហូបខ្មែរទេជាពិសេសសឡាក់ប្រហើរម្ជូរគ្រឿងហើយនឹងម្ជូរនិយាយទៅនឹកឃើញក្លៀនទាំងអស់ហ្មងបងហើយថ្ងៃនេះខ្ញុំទៅម៉ាខ្ញុំឃើញកញ្ឆែតល្អពេកបុកតែគ្រឿងទៀតហើយមុខនេះទុកធ្វើជ្រក់និយាយទៅទៅដបងថាចង់ញ៉ាំម្ហូបកូរ៉េទេថ្ងៃហ្នឹងមានណាឃើញកញ្ឆែតគេល្អមកបុកតែគ្រឿងថៃខគេកំពុងលបាយយោអីម្លិងម្ទេសម្លិងគ្រឿងហើយតបងថាញ៉ាំម្ហូបនេះអីមានណាឡើងម្ហូបហ្នឹងទុកឲ្យប្តីតតែនឹងហើយនេះសឡមីយកគូករ៉េហើយយើងម្លិងម្ទេសម្លិងខ្ទឹមមកព្រោះឲ្យធ្វើតិចតែទៅបងប្អូនព្រោះញ៉ាំតែឯងហ៎ចាហើយថៃខយើងប្រើថៃខថៃមកកំប៉ុងហើយថៃទូណាមកកំប៉ុងព្រោះឲ្យថៃខយើងនៅផ្ទះមានស្រាប់ថៃខទូណាហ៎ចាថៃខថៃនេះគូសំដែរមកកំប៉ុង2,500 វ៉ុនហើយខ្ញុំរំលីងខ្ទឹមនឹងមកទេមុនព្រោះសារអធិនដាក់ប្រហុកមុននេះខ្លាចឈួរពេញផ្ទះនៅមកទេខ្ទឹមមុននោះឲ្យតបក្លិនអញ្ចឹងណាចាហើយយើងដាក់ប្រហុកមកម៉មមកតាមលទ្ធិដែរហ្នឹងប្រហុកបងប្អូននិយាយទៅរសជាតិប្លែកបងប្អូនសម្រាប់ខ្ញុំប្លែករហូតដល់ខ្ញុំធ្លាប់តែដាំតាក់ហេងជុំប្រហុកដាក់ជាមួយនឹងតែខចូលអញ្ចឹងតែថ្ងៃនេះឆាគ្រឿងតាមកែងចាដាក់អំបិលបន្តិចមកហើយបន្ទាប់មកចាំយើងច្របាច់ខូចឆ្មាចូលចាខូចឆ្មាប្រើមួយខូចឆ្មាការ៉េធំណាប្រើតែមួយហ្នឹងមកជូរដិតហ្មងហើយបងប្អូនលីគ្រឿងតាមចំណងចំណូលចិត្តណាសម្រាប់ខ្ញុំខ្ញុំអត់ផ្អែមពេកទេជូរប្រៃផ្អែមចាហើយនេះមែនតិចណាបងប្អូនតវងថាតិចមានណាលើឡើងមកចានងងហ្មងចាកន្លះកន្លះខ្ទះតែតោះមកថែមួយដៃដីតិចមកហើយថែមួយជាណាហើយនឹងម្ទេសបងប្អូនអុយហើយកប់មកម្ទេសឆាផងម្ទេសខ្រៅផងចាបន្លែយើងតែតបងថាសោះឥឡូវអត់សោះហេឥឡូវមកហូបខ្មែរមុខទៀតទេ